នេះខ្ញុំជំរាបសួរពុកម៉ែបងប្អូនជួបរួមជាតិទាំងអស់នៅក្នុងស្រុកក៏ដូចជាក្រៅស្រុកនៅសាររយៈពេលតែ5ថ្ងៃទៀតទេនឹងឈានចូលដល់ចូលឆ្នាំថ្មីប្រពៃណីខ្មែរនាងខ្ញុំម៉ៃសីណាតសូមប្រសិទ្ធពរជ័យឲ្យបងប្អូនជួបតែសំណាងល្អមានសេចក្តីសុខនៅក្នុងសង្គមគ្រួសាររកទទួលទានមានបានហើយជាពិសេសទៅទៀតនោះសូមឲ្យបងប្អូនមានសុវត្ថិភាពទោះជាទៅទីចិត្តទីឆ្ងាយក្តីចាសូមឲ្យជួបតែសុភមង្គលនិងសុវត្ថិភាពចាសូមកោយលោកសាយជាតិនេះគ្មានថ្ងៃអស់មីរី